ចឹងខ្ញុំនិយាយតទៅជាមួយនឹងការធ្វើវីដេអូបាទតទៅជាមួយនឹងការដាក់ពាណិជ្ជកម្មបាទថ្មីដើម្បីឲ្យដាក់ពាណិជ្ជកម្មបានច្រើនបាទថ្មីដើម្បីឲ្យវីដេអូបាយើងស្តង់ដារបាទអញ្ចឹងវីដេអូបាយើងស្តង់ដារប៉ុន្តែយើងផលិតវីដេអូបាទខ្លីក៏បានវែងក៏បានស្រ័យទៅលើបងប្អូនអ្នកគ្នាបាទអញ្ចឹងបើវីដេអូបាយើងវែងបាទយើងផលិតវីដេអូបាយើងវែងបងប្អូននឹងអាចដាក់ពាណិជ្ជកម្មបានច្រើនបាទអញ្ចឹងបាទតែវីដេកម្មយើ